ការពិភាក្សាមុនយើងបញ្ចប់ត្រឹមកន្លែងដែលកងកម្លាំងត្រួតត្រាដឹកនាំដោយអឺវិនកំពុងធ្វើដំណើរទៅដណ្ដើមទឹកដីដែលបាត់បង់ដោយសារថៃថិនដណ្ដើមទៅត្រឡប់មកវិញដែលជាស្រុកកំណើតរបស់អេរ៉ែនទូប្រុសរបស់យើងអាចថាភាគនេះគឺជាភាគដែលខ្ញុំចូលចិត្តបំផុតនៃរឿងអត្ថានថៃថិននេះតចឹងមកខាពេលយើងមកតស្រឿងទាំងអស់គ្នានាយកបត្រៀតក្រុមកងកម្លាំងកំពុងធ្វើដំណើរទៅកាន់ជញ្ជាំងម៉ារីនៅខណៈកំពុងដើរជិនភ្ញាក់ផ្អើលនឹងថៃថិនមួយក្បាលនេះយ៉ាងខ្លាំងតែថៃថិននេះមិនអាចកម្រើកបានទេពីព្រោះវាជាពេលយប់តែបើសិនជារាងកាយរបស់ថៃថិនប៉ះពន្លឺព្រះអាទិត្យឬព្រះច័ន្ទប្រកាសណាស់វានឹងអាចកម្រើកខ្លួនបានមិនខាននៅទីបំផុតពួកគេក៏បានមកដល់ស្រុកឈីកាន់ឈីណាអាចថាអេរ៉ែនមីកាសានិងអាមីនកាលដែលបានមកដល់ស្រុកកំណើតរបស់ខ្លួនទឹកភ្នែកចង់ស្រក់ដោយមិនដឹងខ្លួននេះពួកគេបានមកកន្លែងនេះ5ឆ្នាំហើយផែនការរបស់អឺវិននោះគឺការប្រើថាមពលកករបស់អេរ៉ែនបិទបាំងប្រហោងធ្លុះនៅជញ្ជាំងទាំងក្នុងនិងខាងក្រៅពីកន្លែងពេលណាដែលពួកគេអាចបិទបាំងចិត្តអស់ហើយពួកគេទាំងអស់នឹងសម្លាប់ថៃថិននៅក្នុងជញ្ជាំងនេះកុំឲ្យសល់មួយក្បាលតែដើម្បីកុំឲ្យខាស្ត្រូដឹងថាអ្នកណាគឺជាអេរ៉ែនទើបអឺវិនក៏បានប្រាប់ពួកគេប្រើអាវក្រៅដែលមានមួកនោះបិទបាំងមុខកុំឲ្យខាស្ត្រូដឹងថាមួយណាគឺជាអេរ៉ែនហើយនេះក៏ជាហេតុដែលធ្វើអេរ៉ែនអាចទៅដល់ជញ្ជាំងនៃខាងក្រៅបានដែលជាស្រុកកំណើតរបស់អេរ៉ែនឈីកាឈីណាដោយមិនចាំយូរអេរ៉ែនក៏ប្រែកាយជាថៃថិនឬក៏ប្រើថាមពលកករាងកាយបិទបាំងជញ្ជាំងខាងក្រៅបានសម្រេច Rainer និង Berthold ដែលកំពុងលាក់ខ្លួននៅកន្លែងណាមួយពេលឃើញពន្លឺនេះពួកគេដឹងភ្លាមថាវាគឺជាអេរ៉ែនដោយទីបំផុតអេរ៉ែនក៏អាចបិទបាំងប្រហោងជញ្ជាំងបានតែនៅសល់មួយទៀតប៉ុណ្ណោះសម្រាប់ពួកគេទាំងអស់គ្នាគិតថាភារកិច្ចពួកគេវាដូចជាងាយពេកហើយជាពិសេសមកដល់ពេលនេះពួកគេមិនទាន់ឃើញមីស្ត្រូវចេញមកតតែសោះរឿងបែបនេះវាធ្វើឲ្យអឺវិនបារម្ភមែនទែនឬមួយខាងស្ត្រូវដឹងមុនថាពួកគេមកដល់មិនត្រឹមតែប៉ុណ្ណោះថៃថិននៅក្នុងជញ្ជាំងម៉ារីបែរជាបាត់ខ្លួនឡើងអស់មិនមានថៃថិនសំបីតែមួយក្បាលវាពិតជាចម្លែកណាស់ហើយភារកិច្ចរបស់ពួកគេមិនមែនត្រឹមមកបិទប្រហោងជញ្ជាំងទេតែពួកគេមកក៏ដើម្បីកម្ចាត់ Rainer និង Berthold ដូចគ្នាភ្លាមនោះអាមីនបានរាយការណ៍ដល់អឺវិនថាគេនោះរកឃើញស្នាមដុតអីមួយនៅលើជញ្ជាំងនិងមានកំសៀវកែវទឹកផឹកទៀតផងអាមីនប្រកាសជាថាទាំងនោះគឺជារបស់ក្រុម Rainer មិនខានជាពិសេសកែវទឹកដែលអាមីនបានឃើញនោះមានទាំងអស់3ចឹងមានន័យថា Rainer និង Berthold មានសមាជិកបន្ថែមម្នាក់ទៀតភាពវៃឆ្លាតរបស់អាមីននេះវាធ្វើឲ្យអឺវិនទុកចិត្តគេមែនទែនទើបទូនទីដឹកនាំកងកម្លាំងលើកនេះគាត់ឲ្យអាមីនជាអ្នកដឹកនាំកងកម្លាំងអាចថាអាមីនញ័រខ្លួនមែនទែនពីព្រោះគេមិនដែលបញ្ជាអ្នកណាឡើយទើបអាមីនបញ្ញាពួកគេនោះជួយឆែកតាមផ្ទះសម្បែងនៅស្រុកឈីកាន់ឈីណាមួយនេះរកខ្លួនរបស់ Rainer និង Berthold ពេលវេលាក៏កន្លងទៅយូរគួរសមនេះពួកគេទាំងអស់ស្វែងរកខ្លួនរបស់ស្ត្រូវហើយនៅតែមិនឃើញសោះរហូតអាមីននឹកដល់រឿងមួយតាក់ទងនឹងថៃថិនលាក់ខ្លួននៅខាងក្នុងជញ្ជាំងលើកនេះអាមីនđãបញ្ជាឲ្យតាមរកខាងក្នុងជញ្ជាំងវិញនៅពេលនោះដែរវាក៏មានកងកម្លាំងទាហានម្នាក់នេះរកឃើញថាដូចមានចល័តប្រហោងតូចនៅក្នុងជញ្ជាំងមួយនេះតែមិនតបាននិយាយផងស្រាប់តែ Rainer នោះក៏ចេញពីប្រហោងជញ្ជាំងសម្រាប់ម្នាក់នេះភ្លាមមើលទៅ Rainer មិនដឹងទេថាគេកំពុងតែមានមនុស្សម្នាក់ស្ទុះចូលមកហើយគេគឺជា Levi ចាក់ចំកណ្ដាលករបស់ Rainer តែម្ដងតែវានៅតែធ្វើអេមលើ Rainer មិនបានសោះឃើញសភាពមិនសូវស្រួលទើបដកថយពីព្រោះតែ Rainer វាកំពុងតែប្រែកាយមកជា Armor Titan ហើយ Erwin ដែលត្រៀមដាក់បញ្ជាថ្មីសម្រាប់ផែនការបន្ទាប់ស្រាប់តែរឿងនេះស្មានម្ដងក៏បានកើតឡើង សុកស្រាប់តែ Beast Titan និង Titan ជាច្រើនក្បាលបានបង្ហាញខ្លួននៅខាងក្នុងជញ្ជាំង Marie ភ្លាមវាក៏បានគប់ថ្មដ៏ធំតម្រង់មករកពួកគេតែថ្មនោះបើជាធ្លាក់ចំប្រហោងដែលធ្លុះនោះទាំងអស់គ្នាគិតថា Beast Titan នេះវាគប់ខុសតែErwin មិនគិតអញ្ចឹងទេពីព្រោះវាគប់មកត្រង់ខ្លាំងណាស់តាមដែលគាត់គិត Beast Titan គប់ថ្មនោះមកដើម្បីបិទបាំងផ្លូវកុំឲ្យសេះអាចចេញនិងចូលបាននឹងហើយមានន័យថាកងកម្លាំងពួកគេមិនអាចចេញទៅណាបានទេគឺជុំនៅខាងក្នុងនេះហើយមានតែតស៊ូគ្នានៅខាងក្នុងនេះប៉ុណ្ណោះមិនមានអ្នកណារត់ចេញទៅណាបានទេតែ Erwin គាត់មិនខ្លាចស្រាប់ហើយបើឯងចង់លីសម្អាតពួកកងកម្លាំងយើងណាក៏ចូលមកអាកូន Rainer ក៏ចាប់ផ្ដើមកម្រាស់ខ្លួនពេលនេះគេកំពុងតែវាឡើងជញ្ជាំងចំណែក Beast Titan វាក៏បានបញ្ជាឲ្យ Titan ខ្លួនតូចកម្ពស់2ទៅ3ម៉ែត្រចូលទៅរកពួកគេអាចថាផែនការរបស់ Beast Titan Erwin អាចអានចេញតែម្ដងក៏ដឹងថាពួកវាកំពុងតែតម្រូវមករកសេះរបស់ពួកគេមិនខានឡើយមើលទៅពេលនេះពួកគេទាំងអស់គឺមិនអាចចេញទៅណាបានទេពួកគេកំពុងតែរំពាត់ដោយ Titan ជាច្រើនក្បាលបើសិនជាពួក Titan សម្រាប់សេះពួកគេអស់ប្រកាសណាពួកគេមិនមានស្អីសម្រាប់ជិះធ្វើដំណើរទេយូរទៅពួកគេនឹងអស់ស្បៀងអាហារហើយដាច់ពោះស្លាប់ពេលណាមានអីស៊ីវានឹងអស់កម្លាំងហើយពេលនោះហើយ Eren នឹងត្រូវពួក Rainer ចាប់ខ្លួនទៅម្ដងទៀតដែលមិនចាំបាច់តស៊ូតាមដែល Erwin សង្កេតមើល Titan នីមួយៗវានៅមាន Titan មួយក្បាលដែលក្រាបដូចជាសត្វហើយមានមាត់ស្រួចមើលទៅវាខុសពី Titan ដទៃថែមទាំងលើខ្នងរបស់វាមានទុកអីវ៉ាន់ទៀត Erwin ដឹងភ្លាមថា Titan នោះអាចជាកម្លាំងពិសេសឬជា Titan ចេះគិតដូចមនុស្សវាអាចជា Titan ដែលចាំសង្កេតការពួកគេទើបដឹងពីការផ្លាស់ទីរបស់ពួកគេទាំងអស់កា
ការពីយប់មិញមិនខានឡើយអឺវិនចេញបញ្ជាភ្លាមក្រុមកងកម្លាំងរបស់ Levi និង Hanchi ទៅចាត់ការ Armor Titan ឬ Rainer បើអាចក៏ចង់ឲ្យពួកគេប្រាក់អាវុធថ្មីតែម្ដងអាវុធថ្មីនោះគឺបង្កើតឡើងដើម្បីកម្ចាត់ Armor Titan វាជាអាវុធហៅថា Thunder Spear វាដូចនឹងគ្រាប់មីស៊ីលអាវុធនេះ Hanchi បានពឹងឲ្យអ្នកវិទ្យាសាស្ត្របង្កើតឡើងមកនឹងហើយពីព្រោះដាវអាវុធធម្មតារបស់ពួកគេគឺមិនអាចកាប់ផ្សាច់របស់ Armor Titan បានលេចល្អទេតែពួកគេក៏មិនច្បាស់ដូចគ្នាថា Thunder Spear នេះអាចទម្លុះផ្សាច់របស់ Armor Titan បានឬទេមានតែចាំមើលចំណែកអ្នកដែលនៅសល់Erwin ចង់ឲ្យពួកគេចាំការពារសេះកុំឲ្យសេះរបស់ពួកគេត្រូវស្លាប់និងកម្ចាត់ Titan ដែលកំពុងតម្រូវមករកសេះពួកគេទាំងនេះជាពិសេសលើកនេះ Erwin ចង់ពឹងកម្លាំងពី Levi ដូចគ្នាគាត់ដឹងថាសមត្ថភាពរបស់ Levi អាចសម្លាប់ Beast Titan បានដោយលើកនេះពួកគេបានចែកជាពីរក្រុម Eren នៅខាងក្នុងជញ្ជាំងស្រុក Shikachina ដើម្បីតតាំងនឹង Armor Titan ចំណែកក្រុម Levi ជាអ្នកចាំការពារសេះនិងរកឱកាសសម្លាប់ Beast Titan នៅខាងក្នុងជញ្ជាំង Maria នៅទី import Armor Titan វាកន្លងមកដល់ជញ្ជាំងបានសម្រាប់គម្រោងផែនការរបស់វាគឺចូលទៅសម្លាប់សេះនៅខាងក្នុងជញ្ជាំង Maria អាចថាកន្លែងនេះ Erwin មិនខ្លាចស្លាប់សូម្បីតែបន្តិច Erwin បានឈរសម្លឹងមើល Armor Titan ឬ Rainer ដោយខ្សែភ្នែកមានអំណាចគ្រាន់តែឃើញដល់ថ្នាក់ Rainer វាកើតឡើងច្រើនដល់ពេលនេះក្នុងខួរក្បាលរបស់ Erwin កំពុងតែមានផែនការអីទៀតហើយតែសុក Eren បានជាប្រែកាយជា Titan នៅកន្លែងជញ្ជាំងស្រុក Shikachina បណ្ដា Rainer វាឆ្ងល់ណាស់នេះ Eren កំពុងតែបង្ហាញខ្លួនឲ្យវាឃើញចឹងឬហើយទាំងនេះគឺជាផែនការរបស់ Erwin ដើម្បីឲ្យខាង Stroh ដឹងពីទីតាំងរបស់ខ្លួនក្នុងការ Rainer វាទៅចាប់អារម្មណ៍ដេញតាមខ្លួនរបស់ Eren វិញកុំឲ្យ Rainer នោះចុះទៅសម្លាប់សេះ Rainer ដែលឃើញ Eren ចឹងប្រកាសណាស់គឺគេសុខចិត្តចុះទៅតាម Eren តែពេលនេះពួកគេមិនតរកឃើញខ្លួនរបស់ Bertold ចឹងមានតែប្រយ័ត្នខ្លួនពេលនេះមិនដឹងទេថាខាង Rainer ពួកគេមានផែនការស្អីដើម្បីប្រើ Bertold កម្ចាត់ពួកគេមើលទៅលើកនេះ Eren ដូចជាមានសង្ឃឹមក្នុងការយកឈ្នះ Rainer ជាងមុនទោះបីរាងកាយរបស់ Rainer រឹងមាំយ៉ាងណាតែ Eren អាចប្រើសមត្ថភាពកកត្រង់កន្លែងដៃរឹងដូចជា Crystal ប្រកាសណាស់សាច់ខ្លួនរបស់ Armor Titan Eren ចាត់ការបានយ៉ាងងាយ Rainer ស្ទុះចូលមកតែត្រូវមួយដៃរបស់ Eren មួយទំហឹងឡើងមុខដល់រឹងរបស់ Armor Titan ខ្ទេចតែម្ដងនេះក៏ដោយសារតែ Eren សន្សំកំហឹងដែលពួក Rainer បានធ្វើមកលើពួកគេថ្ងៃនេះ Eren នឹងសម្លាប់ Rainer ឲ្យបានងាកមកខាងក្រុម Levi ដែលកំពុងតស៊ូនឹង Titan នេះវិញដើម្បីកងកម្លាំងជួយនាំយកសេះទៅកន្លែងមានសុវត្ថិភាពអាចថាលើកនេះគឺជាលើកទី1ហើយដែល Malo ត្រូវប្រឈមនឹង Titan តែ Malo មិនខ្លាចសំបីតែបន្តិចគេបានត្រឹមតែនិយាយថានេះឬមុខមាត់រាងកាយរបស់ Titan អាក្រក់មែនពួកវានៅឆានេះ Erwin ក៏បានបញ្ចេញអារម្មណ៍ពិតរបស់គេចេញមកថាតាមពិតទៅគាត់ធ្វើគ្រប់យ៉ាងមិនមែនធ្វើដើម្បីមនុស្សស្អីទេតែគាត់ធ្វើគ្រប់យ៉ាងនេះក៏ដើម្បីភាពអាត្មានិយមរបស់ខ្លួនប៉ុណ្ណោះដោយបានដឹកនាំកូនក្រុមនិងដឹកនាំកងកម្លាំងទៅស្លាប់ដើម្បីតែខ្លួនគាត់នោះអាចដឹងរឿងពិតរបស់ Titan ថាវាគឺជាបែបណាគាត់សុខចិត្តលះបង់ជីវិតរបស់កងកម្លាំងអស់រាប់រយនាក់ដើម្បីចង់ដឹងអាចកំបាំងរបស់ Grisha Yeager ឪពុករបស់ Eren តែគាត់នោះបានលាក់បាំងអីនៅក្នុងបន្ទប់ក្រោមដេកផ្ទះរបស់ Eren គាត់នោះណាពិតជាចង់ដឹងណាទោះបីផែនការលើកនេះត្រូវខាត់បងបរាជ័យយ៉ាងណាតែសម្រាប់ Erwin គាត់នោះចង់ដឹងរឿងនៅបន្ទប់ក្រោមដេកផ្ទះរបស់ Eren មែនតែនមុននឹងគាត់ស្លាប់ចំណែកខាង Eren នេះវិញកំពុងតស៊ូជាមួយនឹង Rainer គ្មានណាព្រមចាញ់នរណាឡើយតែខាង Eren ដូចជាមានសង្ឃឹមយកឈ្នះលើ Rainer ជាងពីព្រោះលើកនេះ Eren មិនបានតស៊ូជាមួយនឹង Rainer តែម្នាក់ឯងទេពួកគេមានគ្នានឹងអាវុធដែលអាចធ្វើឲ្យ Rainer ឈឺខ្លួនបានគ្រាន់តែឃើញក្រុមរបស់ Mikasa មក Rainer ដូចជាធ្វេសប្រហែសមែនតែនគេនៅតែគិតថាក្រុមកងកម្លាំងរបស់ Mikasa នៅតែប្រើដាវដើម្បីចាត់ការរូបគេប៉ុណ្ណោះតែ Rainer គិតខុសពីព្រោះលើកនេះពួកគេមកជាមួយនឹងអាវុធថ្មីហៅថា Thunder Spear ភ្លាមនោះ Hanchi និង Mikasa ក៏បាន surprise Rainer ដោយប្រើអាវុធថ្មីមួយនោះដាក់ពីគ្រាប់ចំផ្ទៃទាំងសងខាងរបស់ Rainer ខ្វាក់មើលអីមិនឃើញទោះបីជាអាវុធខ្លាំងអាចធ្វើត្រូវរបួសមែនតែបើប្រើមិនប្រយ័ត្នវាអាចធ្វើឲ្យអ្នកប្រើមានរបួសដូចគ្នាដោយមិនចាំយូរ Jin, Connie, Sasha និងអ្នកផ្សេងទៀតបានចូលមកបន្ថែមជាច្រើនគ្រាប់លើករបស់ Rainer ដល់ថ្នាក់ធ្លុះស្បែកដ៏ក្រាស់របស់ Armor Titan តែម្ដងហើយថា Rainer ភ្ញាក់ផ្អើលមិនស្ទើរទេនេះគឺជាឱកាសចុងក្រោយដែលពួកគេអាចសម្លាប់ Rainer បានហើយតែ Sasha និង Connie ពួកគេដូចជា Stackster មិនចង់សម្លាប់ Rainer សោះទោះបីជាយ៉ាងណាពួកគេក៏ធ្លាប់ជាមិត្តរួមសឹកនៅស្និទ្ធស្នាលគ្នាមែនតែនទើប Jin ក៏ស្រែកដាស់ស្ទេពួកគេថាពួកឯងនៅ Stackster ស្អីទៀតក្រែងតែពួកឯងបានត្រៀមចិត្តឲ្យមិនចឹងឬចាត់ការពេលនេះភ្លាមទៅនេះគឺជាឱកាសល្អហើយលើកនេះរាងកាយរបស់ Rainer គ្មានកន្លែងណាបិទបាំងបានទេ Rainer ត្រូវពួក Mikasa រំពាត់ម្ដងទៀតជាមួយនឹងគ្រាប់ Thunder Spear គ្រាប់ជាច្រើនគ្រាប់ទម្លុះរាងកាយរបស់ Rainer ចំណែក Rainer ធ្វើអីមិនបានសោះបានត្រឹមតែរងចាំសេចក្តីស្លាប់
บุ้มไอ้ถ่ากำลังประตูด้อมหาสานุทั่วไรเนอร์นึกดอเรื่องใดจบดานเจ็ดบอกเกมดอซับทั้งไงนี่เรื่องราวต่างออกบานจับดำล้านในขนมสมรภูมิเดินดามตึกได้ในสตรอกทรอมบอกวิ่งไรเนอร์หนึ่งแบบโทษกับวงใต้เพียซาคณิธาหนึ่งตัวทั่วอย่างเมื่อจะปูเอเรนวิปโรโปเกต่างปีหนึ่งเฮ้ยได้จีเนบอมพลันจุดจังสตรอกชิกาชินานั่นจุดจังมาเรียนนึ่งกลายนี่บอกเอเรนยกทมาบัดบังต่างออกกับรงพันการบอกโปเกดับชิมกับลอมอกวิ่งหนึ่งขาดบ้องหอยเปนี่จงวิ่งคลุ้นบอกเอเรนมีนไททันจุดจานจำซีเอเรนกรบเปลเจ้าบอกวีซีเอเรนตาโปเกหนึ่งทั่วอย่างเมื่อจึงหอยไรเนอร์ก้อนยีคลังบ้าถ่าจำเกหนึ่งปลายกายเชื่อเมื่อไททันหอยจัดการเรื่องนี้ไอ้แต่เมื่อเตอโปเกมาดังติถ่ามาโก้เมื่อสมัยระบอจีนหนึ่งเอเรนหอยกับเจียเมื่อสมัยระบอปูไรเนอร์โดยคณีมาโก้ลือโปเกต่างปีหนึ่งใหญ่คณีต่างออกเพลียมโนมาโก้ดังคลุนถ่าเก็บบาลือเรื่องได้เหมือนกัวลือเฮ้ยตู้เบอร์เจียมาโก้พิมก็ถ่าวิกรอนแต่จีการเล็งซ้ายระบอไรเนอร์แบบทบปนนอกบนตายมาโก้มินการซองไซการล่างบัดเฮ้ยเตอทั่วจีออดบานควอลถึงจะเจนปีกลายหนีบัดไรเนอร์ได้เชื่อมโนมินการปล้นประหยัดขั้วบอลเซนจีมาโก้ยกเรื่องนี้รับดอนแบบเซ็งครบย่างได้เรียบจอมอคือตระจอบเหมือนขานเลยประกอบนาไรเนอร์เมื่อมันได้มาโก้รุยคลูนเต้ไรเนอร์เดินชบ้าถ่ามาโก้ฉลาดคลังแน่เตอเกบันฮอกเดินตามจับคลื่นระบอมาโก้เนื้อกลายนี้แอนนี่ก็มาหายคลื่นโดยคณีมาโก้ใส่แอนนี่จุยเกพองแอนนี่ก็สู้เตอแต่งชงอถ่าตาโปเกอย่างปงเด็ดเฟิร์สไรเนอร์ปรับดอแอนนี่ถ่ามาโก้นู่ดังเรื่องสำงานระบอปูยืงออกเฮ้ยยืมมันไอมาโก้รุยคลูนเต้ไรเนอร์ใส่ปรับแอนนี่นู่จุยดอกอุปกรณ์โอดีเอ็มเกียเช่นบิคลื่นระบอมาโก้ออกเมื่อเตอแอนนี่นี่เหมือนจังทัวบามนูเต้ปีโปรมาโก้คือจิมบัดหนึ่งชิมนู่ได้รูมนิ้งโจจัดแม้มีเตรียมแต่เนียงเต้ในนั้นนะก็โจจัดมาโก้ได้แต่ไรเนอร์ใส่ได้แอนนี่ถ่าแอนนี่บอลเนียงปรอนทัวเต้นี่เหมือนไอแต่ล็อบเตอร์โจปกระบอลเนียงบ้าโดยคณีบ่จังจุบปกระบอลเนียงวิ่งเนียงตัวแต่เพื่อหรือมวยเนียงจังเนื้อข่าพวกใบไซด์ได้เนื้อข่าเขาหยุดจ้างมือนี้หอยกระบอดคณีไอ้นู้โดยสร้างขมิ้นจำเริญแอนนี่กับบานดอกอุปกรณ์โอดีเอ็มเกียเช่นปีคลื่นบอลมาโก้หลังออกดอกมันดาวย่อมมันดาวนี่เหมือนจังทัวแบบนี้เต้แฮดไอ้กับมาโก้ตระหมดเดินริชกุแต่งนี้ทัวร์บรรทอมาโปเกบ้านตั้งแต่โชเมอร์มาโก้กับปงตระบันไททันจับซีนั่นหนึ่งหมกปีโปรมาโก้มันมีอุปกรณ์สำหรับเก็บปีไททันบานเต้นิยรุ่มเตอร์บอลเซนจิกรมเอเรนหรือจีนดังปีเรื่องระบอมาโก้ทาสรับโดยสร้างทัวได้ระบอไรเนอร์ประกอบนะโปเกนั่งสำหรับไรเนอร์ได้เหมือนสเตสเตอร์บนโต๊ะมอกไฮกาก่อการโมเปได้จัดปรักเป็นลำมนเปก็กำลังระเบิดวินจัดมาได้จนเชียงมารีเบลโทไรเนอร์นั่งแนบประดับจีบีสไททันหอยเกมิชโมทาซิกคือจิมไม่ดักน้องระเบิดปูไรเนอร์หนึ่งเฮ้ยพลิมนุไททันมอดแวงบาริกาดาโปเกต่างใบถากรมก็กำลังระเบิดวินจัดมาดอลเฮ้ยเตอร์โปเกถึงออกจับดามแพนก้าได้บาริบจอมแต่ล้อมาไปจับบอลเว้นเนื้อตีมพอดกรมระเบิดฮันจีไอ้กับจาไรเนอร์ได้เจอมอไททันมันเฮ้ยโปเกถึงออกสบายจัดหน้าเลือกเล่นแต่ชาหนึ่งโคนี่เพื่อจิตดังโคเปิดแมนได้เลือกได้สำหรับไรเนอร์ได้เจียมมัดจ้ารถชิ้นกับโจมกดัสเตโปเกมาดองตีดปูอันแต่ปีนั้นยมอันนั้นวิทูสเพียรกับปูเยอะวิ่งตอนจอบเต้เงี้ยมกขังไรเนอร์ได้เนอร์มิสเตกเกี่ยวกับปรากำลังได้เนอร์ซอลล์ใส่ลงโต๊ะไปนั่งมันต่อไปบ้านลีสำเร็จใส่ระบอไรเนอร์บิสไททันกับบ้านกบทงมวยเตอร์ขังขนมจุดแจงสตอกชิก้าชินนะได้จิกไล่ระบอไรเนอร์หนังเฮ้ยขนมทงนูวิมินแบทโทษแหลกคลุนอามินได้เคยทงนูเกดังเพลียมแทนูอาเจียแบทโทษเหมือนข้านเตอร์ปัญญาปรับอ้อยถึงออกนี้จ้างเจ้งบิตีนี่อ่อนเลื่อนมุนไปได้แบทโทปรากายจิกคลอโซไททันบ้านจังแมนกับลายนี้ไอ้หนึ่งมีกับตูด้อมหาซ้ำขานลอยแบทโทได้ตรีหนึ่งปลายกายทราบแต่เคยถ่าเรียงกายระบอไรเนอร์กับปงตระระบบทนทั่วแบทโทก็ถ่าเกมไอปลายกายเป็นนี่บานเต้นอกแต่ปลาปอดอไรเนอร์ได้กับปงใต้ระบบทนโดยซาใต้บารมเตอร์แบทโทโจมองสตีฟจังหวะแบทโดนระหดดังถ่าไรเนอร์เหมือนตอนสลับเต้บ้านจีไรเนอร์เหมือนตอนสลับชิบเซกบ้าระบอไรเนอร์ตระประตูเตะเกิดด้อยมูลหายโดยซาแต่ไรเนอร์นู่บ้านชอบปะปอนประสาทหนึ่งสมาได้ระบอเก้แต่ขนมริงใกล้เดอทอมระบออาร์เมอร์ไททันรถจิตสไลด์เตอร์เฮ้ยนี่ยังงี้โยเตอร์คู่กับบ้าระบอเก้และน้องหนึ่งกับบ้านมนุษย์เตียเฮ้ยบนตาวิบานเจโจเตอร์ขนมไซเนื้อไซประสาทระบอไททันแต่งมูลเป็นนี่ไรเนอร์ไม่ได้จำมาครูนระบอเก้นู่ชื่อบ้าครูนไอเอาเชื่อแต่เรามาเว้นเป็นนอกแบทโทก็ข้อสัมดามรกรองระบาฮันจีเคยบามนี่ตึบจังเปล่าการนี้สำหรับแบทโทตายมดองแต่อามินกับบานห้ามปีโปรตาเกนุจ้องนิเยจมูนงแบทโทมุนอามินประกอบชนะถ่าแบทโทไอหนึ่งสดับเกนิเยหอยไอแต่ละมองเนื้อคาโปเกไว้เหมือนขาเลยสำหรับแบทโทตุกใบกรมอามินคือจิมบดดอลอสำหรับเกแมนใต้ยันน้ำมนุษย์นักขังขนมจุนจังนี่เนื่องจากตราโปเกสำหรับดอได้นึ่งเพลียงโนมิกระแสกับบานลบปีกลายขนองวิปหาเลือแบทโทแต่แบทโทเลิกนี่มาโดยปีมอนเต้เกเตรียมจะเตรียมไกรอลไฮ
ទើបតមកកាន់មីកាសាបានយ៉ាងល្អរឿងនេះដល់ឆ្នាំមីកាសាផ្លត់មកនិយាយថាម្នាក់នេះពិតជា Battle មែនទេពីព្រោះពេលនេះគេមិនដូចនឹង Battle ដែលនេះស្គាល់ពីមុនសោះ Battle បញ្ញាហោះចេញពីកន្លែងនេះដើម្បីបន្តផែនការដែលរៀបចំនៅពេលដែល Battle កំពុងតែនិយាយជាមួយនឹង Amin នោះក្រុមរបស់ Hanji យកឱកាសនោះចូលទៅចាត់ការ Rainer តែម្ដងតែពេលទៅដល់ពួកគេបើជាឃើញរាងកាយរបស់ Armor Titan ដេបផ្កាលើដេបាត់ហើយទៅពួកគេធ្វើអីមកលើ Rainer មិនបានសោះហើយនេះគឺជាអ្វីដែល Battle បានប្រាប់ Rainer ធ្វើពីព្រោះបន្តិចទៀតនេះគេនឹងប្រែកាយហើយការផ្ទុះនោះវាក៏មិនអាចប៉ះពាល់ដល់រាងកាយរបស់ Rainer ដូចគ្នា Battle ក៏បានប្រើឧបករណ៍ ODM Gear ទាញខ្លួនហោះឡើងខ្ពស់រួចក៏ប្រែកាយជា Titan តែម្ដង Hanji, look out! អាចថាហានជីនឹងក្រុមរបស់នាងគឺនៅចិត្តកន្លែង Battle ប្រែកាយមែនតែនរាងកាយ Colossal Titan ដ៏ធំបដាមានការផ្ទុះដ៏មហាសាលបំផ្លាញរបស់ជុំវិញឡើងខ្ទេចអាចថាក្រុមរបស់ហានជីត្រូវពេញតែម្ដងប្រកបណាស់ដែលនៅចិត្តការផ្ទុះនោះគឺមិនរស់ទេចំណែកក្រុម Eren និង Armin នៅឆ្ងាយល្មមទៅមិនសូវត្រូវខ្លាំងប៉ុន្មានហើយបានជាហានជីចូលទៅចិត្ត Battle មុនដំបូងពីព្រោះហានជីគិតថា Battle វាមិនហ៊ានប្រែកាយទេបើប្រែកាយវាអាចនឹងប៉ះពាល់ដល់ Rainer តែនេះមិនដឹងទេថាពេលនេះ Rainer វាប្រើខ្លួន Armor Titan ដេបផ្កាការពាររាងកាយរបស់ Rainer បាត់ហើយទៅ Battle គេហ៊ានប្រែកាយបែបនេះErwin និង Levi បានត្រឹមតែឈរមើលការផ្ទុះដ៏ខ្លាំងនោះពួកគេមានតែសង្ឃឹមថាក្រុមរបស់ Hanji និង Eren មិនកើតអីទៅចុះមើលទៅអ្នកដែលនៅសល់គឺមានតែ Eren, Armin, Mikasa, Sasha, Connie និង Jin ប៉ុណ្ណោះជាពិសេសពេលនេះពួកគេមានពេលមកអង្គុយកើតទុកនៃការបាត់បង់មួយនេះឡើយដោយសារតែ Colossal Titan កំពុងតែកវីបោះកំទេចដែលឆេះនោះដុតបំផ្លាញស្រុក Shigatsunya អស់ហើយទោះបីការផ្លាស់ទីរបស់វាយឺតមែនតែការបំផ្លាញរបស់វាកំពុងប្រែកន្លែងនេះខ្លាំងមួយជាធូលីក្រុម Eren មិនដឹងត្រូវធ្វើយ៉ាងម៉េចទេមានតែពឹងលើផែនការរបស់ Armin តែ Armin ក៏មិនដឹងថានឹងត្រូវធ្វើយ៉ាងណាដូចគ្នា Armin គិតថាមានតែទៅរកមេបញ្ជាការ Erwin ប៉ុណ្ណោះតែ Jin ក៏ប្រាប់ថាធ្វើបែបនោះមិនបានទេពួកគេមិនអាចឲ្យ Colossal Titan វានៅជិតជញ្ជាំងឆ្លងទៅខាងក្នុងជញ្ជាំង Maria ដែលជាកន្លែងរបស់ Beast Titan និងក្រុម Levi បានទេបើមិនដោយបែបនោះ Colossal Titan វាអាចនឹងបោះកំទេចភ្លើងចូលទៅសម្លាប់សេះនៅមិនដែលពួកកងកម្លាំងរបស់ Levi ជួបនឹងគ្រោះថ្នាក់បានមិនត្រឹមតែប៉ុណ្ណោះពួកគេត្រូវប្រឈមមុខនឹង Colossal Titan ផងនិង Beast Titan ទៀតត្រឹមចំនួនកងកម្លាំងពេលមានឥឡូវនេះធ្វើអីមិនបានទេវិធីដែលល្អគឺមានតែពួកគេទាំង6នាក់ចាត់ការ Colossal Titan មួយនេះប៉ុណ្ណោះកុំឲ្យវាទៅដល់ជញ្ជាំងនោះជាដាច់ខាត Eren បានត្រឹមតែខឹងនឹងទង្វើរបស់ Bertold នេះអញកំពុងតែបំផ្លាញស្រុកកំណើតរបស់យើងម្ដងទៀតមែនទេអាពួកស្គួតអើយមើលទៅពេលនេះ Bertold គេមិនទាន់ដឹងពីទីតាំងរបស់ Eren ទេចឹងសោះបានជាគេបោះកំទេចកំទីរីប៉ាយពេញនឹងដើម្បីសម្លាប់ក្រុមរបស់ Eren ពេលវេលាបែបនេះពួកគេមិនអាចនៅស្ងៀមបានឡើយ Connie គិតតែពីដាក់សម្ពាធលើ Armin ឲ្យរកនឹកផែនការតែ Armin ពិតជានឹកមិនឃើញសោះ Armin គិតតែពីបន្ទោខ្លួនឯងមកពីគេសុខចិត្តយកពេលទៅចរចាជាមួយនឹង Bertold ទៅធ្វើឲ្យក្រុម Hanji និងក្រុមរបស់ពួកគេស្ថិតក្នុងស្ថានភាពអាក្រក់បែបនេះទើប Armin បានពឹងឲ្យ Jin ជាអ្នកគិតផែនការជំនួសសិនពីព្រោះពេលនេះគេគិតអីមិនចេញសោះទើប Jin គិតថាពេលនេះពួកគេគួរតង់ខ្លួនរបស់ Eren ធ្វើដំណើរសិនដើម្បីសន្សំហ្គាសឧបករណ៍ ODM Gear Jin ក៏ងាកទៅប្រាប់ Armin ថា Armin យើងមិនអាចអានផែនការរបស់ Bertold បានទេតែយ៉ាងណាពួកយើងនៅតែសង្ឃឹមលើផែនការរបស់ឯងដដែលនឹង Armin ត្រឡប់មកខាង Levi វិញពេលនេះ Beast Titan វាអង្គុយនៅស្ងៀមប្រងធ្វើអីសោះជាពិសេសវាបានបញ្ជូនតែអាពួក Titan កាមករញ៉េរញ៉ៃពួកគេប៉ុណ្ណោះចឹងហើយទើប Levi គិតថាបើខាងនេះមានអីត្រូវបារម្ភទើប Levi ចង់ទៅជួយខាងក្រុមរបស់ Eren វិញនិយាយមិនតផុតមាត់ផងស្រាប់តែកំទេចថ្មមិនដឹងហោះមកពីពេលណាបានសម្រាប់នឹងកំទេចកន្លែងនេះឡើងខ្ទេចគ្មានសល់ក៏កម្លាំងរបស់ Levi គឺងាប់រៀបកន្លែងនេះពោពេញទៅដោយឈាមរបស់មនុស្សទាំងនោះគឺជាថ្វីដៃរបស់ Beast Titan វាបានយកគប់ថ្មមករកពួកគេមិនឈប់ទើប Levi ស្រ័យប្រាប់ឲ្យដកតបតែវាមិនទាន់ទេទាំងអស់គ្នានៅជួរមុខគឺស្លាប់អស់គ្មានសល់ Erwin ឃើញហើយគឺកាំងនឹងស្លុតចិត្តមែនតែន Beast Titan គប់កំទេចថ្មមកតែ2ដងសោះគឺអាចសម្រាប់ពួកកងកម្លាំងខ្ទេចតែម្ដងចំណែកកងកម្លាំងដែលនៅចាំមើលថៃសែននេះ Levi ប្រាប់ពួកគេដកថយនិងយកសេទៅជិតជញ្ជាំងវិញ Erwin ក៏បានចូលមកពិភាក្សាជាមួយនឹង Levi បើមិនដោយឲ្យ Beast Titan វាគប់ថ្មមកបែបនេះទៀតតែសម្បាយដែលជាកន្លែងច្រកការពារពួកគេប្រកាសជាខ្ទេចហើយមិនយូរទេពួកគេនឹងត្រូវស្លាប់ពេលនេះពួកគេមិនអាចទៅណាបានទេបើទុកសេនៅកន្លែងនេះហើយរត់ឆ្លងទៅខាងក្នុងជញ្ជាំងស្រុក Shigatsunya ក៏មិនបានដែរពីព្រោះខាងក្នុងនោះក៏កំពុងតែមាន Colossal Titan ដុតបំផ្លាញគ្រប់យ៉ាងដូចគ្នាពេលនេះក៏កម្លាំងដែលមានបទពិសោធន៍នឹងពួកកែត្រូវស្លាប់អស់ហើយនៅសតតែកងកម្លាំងដូចជាពួក Malo ដែលគ្មានបទពិសោធន៍នឹងជាកងកម្លាំងថ្មីបែបនេះវាមិនងាយទេងាកមកខាងក្រុម Eren វិញ Jin ក៏បានប្រាប់ Eren នោះស្រែករំទោដើម្បីចង់ឲ្យ Colossal Titan ឬ Bertold ដឹងពីទីតាំងរបស់ Eren ថាគេនៅកន្លែងនេះតែ
โทษเกมันจับอารมณ์เอเรนเต้เกบ้าจิดาต้นจินเชียนโนมันต่อเตี้ยเรื่องนี้เอเรนคังนะเติบสตูโจจะจับเจอระบบคลอสไททันนำไปชกวีแต่ก็ด้วยแถเรียงกายตัวปนบาดเจอระบบวีนุไอ้เป็นชกคลอสไททันบ้านคลอสไททันกับบ้านกวีเจอมุ้ยต่ำหงดอทนาเรียงกายระบบเอเรนคือตีดึงบกจินเชียนขังเลยอย่างคลังล่องสลบเคยบ้านโนลีไว้หนึ่งวินชอนนะเอเรนคือตีมอลเลนี่บ้านอย่างไม่เมื่อเตอร์กำลังไททันระบบเอเรนนั่นมันไอทัวเอโจตำรองโปเกตรัมเชี่ยมนูวิมงีเต้มีกาซาปจิบารมเอเรนนะแต่ชินปรับถาเอเรนเหมือนสลับงีนูเต้เกไอกับปงใต้สลับบนนอกชินกับบ้านปรับอ้อยถึงออกนี่โจเตอร์โรกำจัดคลอสไททันใต้มดองไปโปรตาแบทอมมันดังเปียวูสแตนเดอร์สปีระบบโปเกเต้โดยโปเกถึงออกกับฮอโจเตอร์ดับเบิลบันโจก็ระบบแบทโทใต้แบทโทกับบ้านมึงเจจมาหายกระดาวอย่างคลั่งประดาโปเกโนมันไอฮอตเจ็ดแบทโทบานลอยสบายแต่กรอมีเซนุนอกแต่ฮอกติดตลอดมอโรโปเกวันไอถามมิกาซะตระป้าป้อนกับตัวบุญนุ่นละมอมกัวซ้อมประดาได้มาข้างระบอนี่ระบบเมื่อเตอร์ไปนี้ถึงออกนี้กับปุ้งแต่รองจำแผนการระบออามินนี่เว้งคือเกิดไอเหมือนเจนซอปัญหากำจัดคลอสไททันมันตอนดอสไตร์พ้องแต่ไปในโปเกจุดหนองปัญหาทำไมติดให้ปีโปรอาร์เมอร์ไททันไรเนอร์บาพยักครูล่ามาดองตีดเรื่องนี้โปเกรัตแต่ออสังคมขนมกายยกชนะปูสเตอร์จำนายคางวินกระโดดขี้โปเกกับปงแต่ออสังคมมันเดินตรดอสไซด์ได้ระเบียบนาล่ปีโปรบิสไททันเวกุบทมอมารอโปเกเหมือนชบเนี่ยซอกกับฮอมนี่คือจีก็กำลังทำไมชมูทาฟลอดเกบานตำแต่งกอยรองจำสึกได้สลับเกเหมือนจองต่อสู้เตะเต้ดอกธนาเรียมชบ้องได้จีก็กำลังคลังเนื้อใต้เหมือนรูพองเจ้าตำรองโปเกได้จีเขมรเต้นหนุนโจมอกมีบาปิซอดวิเหมือนงีเต้ได้อายุชนะนูฟลอยบรรทอได้ถ่าเปนีโปเกกาเปียเซถัวเอติดบ้ามันมีหน้าชีตลอดตะวันพองนั่งมาโลลือค่อยก้มเดินต่ออย่างไม่เต้กรบยังได้ฟลอยเย่คือจีกาปัดถึงออกลีว่าได้เคยวินสงัดมันเย่เกเกิดท่าปะฮาวิออฟเพลเมนเทนให้โดยนี่ให้เตอร์ลีไวเกิดท่าเกหนึ่งและบองจวดคลวนไอ้ได้ใบเหมือนช็อตอาบิสไททันจับอารมณ์แต่เกมเนี่ยไอ้หนาวการโนลีไวช่องไอวินนักนอมก็กำลังเนื้อซ้อนหนึ่งเรนตลอดเตอร์ไว้ใหญ่บ้านก็ได้วินเอเรนเนอร์มินจวดปุ่มนู้ถึงออเนอร์มินก็ได้สังคมคลาวินได้สงัดมอร์โฮดก้อนเย่ล่างถ่าเหมือนจับใบเทอร์บามนูเต้ปีโปรแต่ก่อนนู้นึกเคยดอกแพนก้าหล่อมวยให้บ่แพนก้าได้ก่อนกับปงแต่เรียบจอมนิบานพ่อพี่รอยชราน่าได้ลีไวนู้ไอ้สำหรับอาบิสไททันบ้านเหมือนข้านแต่แพนก้านี่ตระแล้วบ้องจวดได้บอกวินหนึ่งก็กำลังทำไมแต่งนี่ตามแต่วินก็อย่างน่าวิมมีในรูเต้โปเกนแต่สลับได้บ่เนแต่สลับได้จังมีแต่ปลาแพนก้านี่แต้มดองเตอร์หอยแพนก้าวิมันเซอร์จะบงจะบอหรือไงไอเต้วินก็แต่ได้สมาธิก็กำลังแต่งปูเปียบชีเยี่ยมและบ้องจวดคลุนไอ้ปนนอกได้ก่อนหนึ่งกองกำลังเซนติดจีเนทัวอ้อยบิสไททันจับบารอมจำนายรีไวโรคการลบสำหรับบิสไททันปีกลายขนองประกอบนะวินเหมือนใจหมกดักนอโปเกเตอร์จมูกคณีเต้ผู้ก็กำลังแต่งก็มีหนังนาปรมเตอร์ได้ไม่แต่กอโจรวมสลับจมูกหนังโปเกปนนอกถูกใบเชียงหน้าสำหรับวินก่อนแต่ได้ก็สลับเป็นนี่ก็มาดังอัดกับบ้าระบอบปกเอเรนโดยนี่ทาวีคือจุดก็ได้สมัยได้กอทัวกรบย่างดับเบิลวีมอร์โฮดจำใต้เหมือนเตะเตียดซอกดไอแต่ดับมันตกกรอบได้แต่ระเบิดเอเรนบัดให้ใต้อย่างนั้นวินกอดเนื่อแต่จ้องสลับได้แต่จัดมวยเตียดเนื่อจ้องดังอัดกับบ้ามวยนูเป็นนี่วินสเตสเตอร์ขนมการสลับแมนเทนจำนายรีไวเกยอารามวินใช่ไหมได้เชื่อมสมัยระบอกเกเติมรีไวก้อนเยตกันวินหาวินบ่าวปูยึงมีนไอเต้ปูยึงก็มาไอมาดอจำนวนนี้บานได้หมกดอเป็นนี่ให้ไอเพื่อจีต่อสู้บานละออกครั้งนะโดยนี่ให้จำเยิ่มเนี่ยนี่เนื่อสำหรับเจ็ดจำนวนไอวินวินบ้องก็ได้สมัยระบอกไอจอเตอร์หอยตึงงอยบัดเตอร์ยกพวกก็กำลังทำไมแต่งนี่เตอร์โจนรุ่จมวยไอจำนายอาบิสไททันวินจำเยิ่มเนี่ยนี่เนื่อสำหรับวิดับต่อได้ไอเปวินลือปีสำได้ระบอลีไวให้กอดบันเติมตั้งย้ำได้เพียบทูจัดนั่งในยัยถาออกกุญจรานาลีไวบรรทอมวินกับบาดักนอมก็กำลังทำไมจิตรกบิสไททันแต้มดอกบิสไททันได้เคยห้อยวิชงอน่านิโปวินชวดแมนได้ดักนอมก็กำลังประชมมกหนึ่งวิแบบนี้แต่ล้อมามุนนี่เหมือนเตะนักขณะได้วินในยัยได้อารมณ์ก็กำลังอามินจะต่อสู้วิสำได้ระบวินวิทเวอร์ต่างออกเนี่ยสดับตามเหมือนเชียร์บอกกอดดอยมันประชังปุกเกดังถ่าวิคมีพลหนึ่งรูดได้บอกปฏิเสธการสลับระบบปุกเกวิคมีเกตยุคมีประโยชน์จังมีแต่ต่อสู้ปุกเปียจมวยเนี่ยการสลับระบบปุกเกต่างออกหนึ่งมีเกตยุดอทั้งนากดดับเบิลมนุษย์จิตดังมูลเมื่อเตอวินเหมือนจองลีวายชีเซเตอร์เต้น้อมแต่คาสโตรได้ปีพันก้าระบบปุกเกลีวายชนะบ้ามินเซตเวอร์ดำหน้าได้อุปกรณ์อดีเกียบ้านอย่างไม่ปีปลุกไล่ระบบบิสไททันจีตีทลีตุลีวินปรับถ่าตองคล้นระบบไททันได้ชอสเงี้ยหนูเตอร์นั่ง5 บาทนั่งกระไรนูวิมินไททันขบุกปัวชอจับเหมือนเจระบบบิสไททันชอสเงี้ยมวยกระไรเตอร์บลีวายบ้านปลาอดีเกียหอตองคลูนวีนั่งสำหรับวิมดาวมวยดับเบิลสำหรับเตอร์บิสไททันวินนีเวนจีมันดาวสไลด์มันดาวดับเบิลดาจะต่อสู้ระบบก้องกำลังที่เฮียนการสลับระบบปูยึงเหมือนแมนออดไปย้อยเต้ปูยึงคือจิตวิสำหรับบักนักไม่จุดนอนกร้อยโรนเลยยังมีกระไดซกนี่คือชื่อวิธีแต่มวยกดได้ยืงไอ้บอไปช่างนักพิภพโลกดอกสหาพวกเข้ามือนี้บ้าน
เอายุวชนระบอกខ្ញុំអើយចូលខុនសម្បាចូលស្រែកំហុសចូលប្រយុទ្ធបន្ទាប់ពីផុតសម្លេងរបស់ Erwin កំទេចថ្មជាច្រើនហោះមកត្រូវរាងកាយរបស់ Erwin និងក៏កម្លាំងផ្សេងបណ្ដាលស្លាប់អស់ពាក់កណ្ដាលអ្នកដែលនៅសល់មិនហ៊ានសូម្បីតែឈប់មើល Erwin ពួកគេបន្តស្រែកនិងសម្រុកចូលបន្តទៀតនៅខណៈដែល Beast Titan វាត្រៀមនឹងគប់ថ្មមកម្ដងទៀតមកលោបានត្រឹមតែនឹកដល់ Hitch បែរពេលនេះនាងកំពុងតែដេកលក់ស្រួលហើយភ្លាមនោះថ្មខ្ទាតបុកនឹងក្បាលរបស់ពួកគេងប់តិចតែម្ដងBeast Titan វាសប្បាយចិត្តណាស់វាមិនដែលសម្រាប់មនុស្សច្រើនបែបនេះពីមុនទេវាគិតថាពួកកងកម្លាំងទាហានស្លាប់អស់ហើយតែវាគិតខុសពីព្រោះអ្នកដែលនៅរស់បានបន្តសម្រុកមករកវាម្ដងទៀតហើយថាវាខឹងណាស់ហេតុអីក៏ពួកមនុស្សនៅក្នុងជញ្ជាំងឈួតបែបនេះវាលះបង់ជីវិតខ្លួនឯងមកបន្ថយចោលទៅវិញបើចង់ងាប់ណាស់វាធ្វើតាមបំណងទៅចុះហើយការកុកកំទេចថ្មលើកនេះពួកកងកម្លាំងងាប់អស់គ្មានសល់កន្លងមកវាគិតតែពីចាប់អារម្មណ៍នៅខាងមុខតែពេលងាកទៅមើលជុំវិញវាសង្កេតឃើញថា Titan នៅខាងស្ដាំដៃរបស់វាដេកងាប់អស់ហើយមិនតនឹងឆ្ងល់ផងស្រាប់តែ Levi ក៏បង្ហាញខ្លួនទោះបីវាតបតទៅវិញបានលឿនមែនតែខាង Levi រហ័សជាងធ្វើឲ្យដៃរបស់ Levi ធ្វើឲ្យ Zeke នឹកដល់ពីសម្ដីរបស់ Rainer ធ្លាប់ប្រាប់ថាវាមានមនុស្សម្នាក់ដែល Rainer ចង់ឲ្យ Zeke ប្រយ័ត្នខ្លួនអ្នកនោះគឺជា Levi Zeke មិនគួរធ្វើប្រហែសជាដាច់ខាត Zeke ដឹងខ្លួនភ្លាមថាគេកំពុងតែប្រឈមមុខនឹងមនុស្សដែលគ្រោះថ្នាក់បំផុតហើយZeke ព្យាយាមការពារកុំឲ្យ Levi កាប់កវាតែ Levi ក៏ស្ទុះចូលមកកាប់ភ្នែកទាំងសងខាងបណ្ដាវាមើលអីមិនឃើញ Levi ក៏ស្ទុះចូលទៅកាប់ជើងបណ្ដាវាដួលកាប់មុខ Levi ពេលនេះខឹងណាស់ខឹងដល់ថ្នាក់គ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងឡើងបានកាលដែលវាដួលហើយ Levi ក៏កាប់ករបស់វាកាប់យកដល់ថ្នាក់ Zeke នោះវាស្រែកឡើងតែភាពឈឺចាប់និងភ័យខ្លាចនៅទីបំផុត Levi ក៏អាចចាប់ Zeke ចេញពីរាងកាយរបស់ Beast Titan បានសម្រេចដើម្បីកុំឲ្យវាប្រែកាយបានទៀត Levi ក៏បានកាប់ដៃកាប់ជើងរបស់វាចោលមុនដំបូង Levi ថានឹងសម្លាប់វាពេលនេះតែក៏មិនអាចទេគេត្រូវតែស្វែងរកអ្នកដែលនៅរស់ដើម្បីយកទឹកថ្នាំសេរ៉ូមចាក់គេម្នាក់នោះឲ្យក្លាយជា Titan ហើយចាប់ស៊ី Zeke តែម្ដងក្នុងចិត្តរបស់ Levi ពេលនេះគេនៅតែសង្ឃឹមថា Erwin មិនទាន់ស្លាប់ភ្លាមនោះ Titan មាត់វែងបែរជាស្ទុះមកទៅបាក់ Levi សំណាងដែលគេកិច្ចទាន់បណ្ដា Titan មាត់វែងនោះបាននាំខ្លួនរបស់ Zeke រត់គេចទៅបាត់ Levi ខឹងណាស់នេះគេសន្យាជាមួយនឹង Erwin ហើយថាកម្ចាត់ Beast Titan ឲ្យបានហេតុអីក៏វារួចខ្លួនបានទៀត Zeke ដែលដឹងខ្លួនហើយវាក៏ស្រែកបញ្ជាឲ្យ Titan នៅសល់នោះចូលទៅសម្លាប់ Levi រត់តែខឹងគុណនឹងពីរគេក៏ស្ទុះចូលទៅសម្លាប់ Titan ដែលចូលមកម្ដងមួយមើលទៅវានៅមានមនុស្សម្នាក់ដែលនៅរស់ហើយម្នាក់នោះគឺជា Floyd នឹងហើយត្រឡប់មកខាងក្រុម Army ម្ដងទៀតពេលនេះពួកគេតចច្រំមែនតែមិនដឹងថាត្រូវដោះស្រាយចំពោះ Colossal Titan បានយ៉ាងម៉េចថែមទាំងពេលនេះ Rainer វាត្រឡប់មកដឹងខ្លួនវិញហើយ Road Armin សង្កេតឃើញរាងកាយរបស់ Colossal Titan ស្គមទៅរឿងនេះវាបានធ្វើឲ្យ Armin ដឹងថាការដែល Colossal Titan វាមិនចេញចំហាយក្តៅពីរាងកាយរត់តែច្រើនរាងកាយរបស់វារត់តែស្គមនិងយឺតជាងមុនទើប Armin មានផែនការហើយតែ Armin ចង់ឲ្យក្រុម Mikasa ទៅចាត់ការ Rainer ចំណែកឯគេនិង Eren ជាអ្នកចាត់ការ Colossal Titan ឯង Armin ប្រកាសចិត្តថាផែនការរបស់គេប្រកាសជាអាចកម្ចាត់អា Titan យ៉ាងនោះបានមិនខានឡើយឬបាននោះពួកគេមានតែទុកចិត្តលើ Armin ហើយបែកចែកគ្នាទៅធ្វើភារកិច្ចគ្រប់ពេលដែល Armin នឹកដល់គោលដៅចង់ទៅមើលទឹកសមុទ្រជាមួយមិត្តភាពភ័យខ្លាចរបស់ Armin គឺលែងមាននៅក្នុងខ្លួនតទៅទៀត Armin ក៏បានយកដាវចាត់ទម្លុះខ្លួនរបស់ Eren ដើម្បីដាក់ Eren ភ្ញាក់ខ្លួន Armin ក៏បាននិយាយបបួល Eren ទៅមើលសមុទ្រជាមួយគ្នាចឹងហាមចាញ់ជាដាច់ខាតពេលឮថាទៅសមុទ្រ Eren ក៏ភ្ញាក់ខ្លួនភ្លាមបែរ Eren ចង់ទៅសមុទ្រខ្លាំងហើយទៅភ្ញាក់ខ្លួនការដែលភ្ញាក់ខ្លួនហើយ Armin ក៏បានប្រាប់ផែនការដល់ Eren ក្រុម Mikasa ដែលចូលទៅរក Rainer តែ Rainer វាមិនបានចាប់អារម្មណ៍ពួក Mikasa ទេ Rainer បាច់ជារត់សម្ដៅទៅរក Eren ឃើញសភាពមិត្តល្អ Mikasa ក៏បានបាញ់មួយគ្រាប់ចំជើងរបស់ Rainer បណ្ដាលដួលម្ដងទៀត Armin ដែលបានខ្សឹបប្រាប់ផែនការដល់ Eren ហើយគេបន្តទៀតថាទោះបីមានរឿងអីកើតឡើងចំពោះគេក៏ដោយ Armin ចង់ឲ្យ Eren ហាមឈប់ជាដាច់ខាតសុករាងកាយរបស់ Eren បាច់ជាធ្លាក់ចូលមកខាងក្រោមមួយទំហឹងដេកមួយកន្លែងឃើញបែបនោះ Bertold គិតថាការដែល Eren ធ្លាក់មកបែបនេះប្រហែល Eren មិនមានកម្លាំងក្រាបឈរមកតស៊ូទេចឹងមានតែ Armin ម្នាក់ប៉ុណ្ណោះដែលត្រូវចាត់ការ Bertold ក៏បានគវាសដៃរបស់គេមករក Armin កិច្ចទាន់ឬក៏ប្រើឧបករណ៍ចាក់ចំថ្មីរបស់ Colossal Titan ជាប់ Armin ដែលត្រៀមនឹងវាយប្រហារ Bertold វាក៏បានបញ្ជាចំហាយក្តៅលើកនេះមិនមែនចំហាយក្តៅធម្មតាទេតែវាក្តៅខ្លាំងដូចនៅចិត្តឡាវ៉ារាងកាយរបស់ Armin ត្រូវដុតទាំងរស់តែ Armin មិនព្រមដោះលែងខ្លួនចេញមកសោះងាកមកខាង Mikasa វិញពេលនេះពួកគេនៅសល់អាវុធតែ3គ្រាប់ប៉ុណ្ណោះទើប Mikasa ឲ្យពួកគេបាញ់មករបស់ Rainer ឲ្យបើកចាំ
នេះនឹងបន្ថែមក្របចុងក្រោយបំទុះ Rider ចេញមកខូននេះបាញ់មួយក្របចំមាត់របស់វាមកខាងតែសាបាញ់ជា plot ស្នៀតបាញ់ខុសពីព្រោះតែ Rider នោះវាបានកវីកំទេចផ្ទះបុកនឹងសាឡើងរបួសធ្ងន់មើលទៅពួកគេនៅសល់តែមួយក្របទេតែសុកមួយក្របទៀតមិនដឹងហោះចេញមកពីណាផ្ទុះមាត់របស់ Rider មួយខាងទៀតឡើងបោកចំហតែម្ដងហើយម្នាក់នោះគឺជា Hanji នេះមិនទាន់ស្លាប់ទេដោយមិនចាំយូរមេកាសាហក់ចូលទៅក្នុងមាត់របស់ Rider រួចក៏ដាក់មួយក្របដែលនៅសល់នោះបដាផ្ទុះខ្ទី Rider ចេញពីខ្លួនរបស់ Armor Titan បាននៅទីបំផុតត្រឡប់មកខាង Armin វិញការដែលត្រូវចំហាយភ្លើងរបស់ Colossal Titan ពេញបែបនេះរាងកាយរបស់ Armin ចាប់ផ្ដើមរហែកសាច់បន្តិចម្ដងការដែល Armin មិនព្រមដោះលែង Bertolt ក៏បញ្ចេញកម្ដៅរត់តែខ្លាំងលើដើមកម្ដៅក្តៅបែបនេះធានាថា Armin គិតមិនរស់ទេ Bertolt ដែលគិតថា Armin ស្លាប់បាត់ហើយគោលដៅបន្ទាប់គឺខ្លួនរបស់ Eren មិនទាប់តែពេលដែលគេងាកទៅរក Eren Bertolt ឃើញថានោះគ្រាន់តែជារាងកាយកករបស់ Eren ប៉ុណ្ណោះដើម្បីបិទបាំងប្រហោងជញ្ជាំង Marie ដែលនៅសល់តម្រុំដឹងខ្លួនវាក៏ហួសពេលហើយពីព្រោះ Eren កំពុងតែលំមកពីក្រោយខ្នងរបស់ Bertolt រាងកាយ Colossal Titan ដែលបញ្ចេញចំហាយអស់ពីខ្លួនពេលនេះគេធ្វើអេមលើ Eren បានសោះមួយដាវចំករបស់ Colossal Titan នៅទីបំផុត Eren ក៏ចាប់ខ្លួនរបស់ Bertolt ចេញមកខាងក្រៅបានសម្រេចហើយទាំងនេះគឺជាផែនការរបស់ Armin តាំងពីដំបូងមកម្ល៉េះ Armin ចង់ឲ្យ Eren ធ្លាក់ចូលមកខាងក្រោមដើម្បីបោក Bertolt ថា Eren អស់កម្លាំងហើយ Armin សុខចិត្តលះបង់ជីវិតខ្លួនឯងដើម្បីអូកាឡាឲ្យ Eren លំមកពីក្រោយខ្នងរបស់ Bertolt ប៉ុណ្ណោះនៅពេលនេះ Eren បានត្រឹមតែឈរមើលរាងកាយសាកសព Armin មិត្តរបស់ខ្លួនទាំងទឹកភ្នែក Eren មិនគិតសោះថា Armin ហ៊ានសម្លាប់ខ្លួនបែបនេះគេគិតថាចុងក្រោយ Armin អាចនឹងដកខ្លួនតែគេគិតខុសគេភ្លេចគិតថា Armin មិត្តរបស់ខ្លួនគឺជាមនុស្សដ៏ក្លាហានបំផុតហ៊ានលះបង់ក្តីសម័យទៅមើលទឹកសមុទ្រជាមួយគ្នាដើម្បីឲ្យមិត្តដទៃទៀតមានសុវត្ថិភាពភ្លាមនោះ Titan មាត់វែងនឹងស៊ីក៏បានបង្ហាញខ្លួននៅពីមុខរបស់ Eren ក៏បញ្ញាប់យកខ្លួនរបស់ Bertolt គំរាមសម្លាប់បើហ៊ានចូលមករកគេនឹងសម្លាប់ Bertolt ចោលពេលឃើញភ្នែករបស់ Zeke Eren ដឹងភ្លាមថា Zeke គឺមានសមត្ថភាពប្រែកាយជា Titan ដូចជាគេដែរតែ Zeke មិនបានខ្វល់នឹង Bertolt ទេគេបើជាសម្លឹងទៅ Eren និងនិយាយថាឯងមែនទេ Eren នោះមុខមាត់របស់ឯងមកដូចជាឪពុករបស់ខ្លួនសំបីតែបន្តិចមើលទៅ Zeke ដូចជាស្គាល់នឹងឪពុករបស់ Eren ច្បាស់ Zeke បន្តប្រាប់ដល់ Eren ថា Eren ឯងនិងយើងមិនខុសគ្នាទេពួកយើងទាំងពីរនាក់កំពុងត្រូវបានឪពុកខ្លួនឯងនោះបោកប្រាស់ហើយពីសម្ដីរបស់ Zeke ធ្វើ Eren ឆ្ងល់ណាស់តែមិនតបាននិយាយអីទៀតផងស្រាប់តែ Levi ក៏បង្ហាញខ្លួនក្នុងសភាពប្រឡាក់ទៅដោយឈាមរបស់ Titan ឃើញបែបនោះ Zeke ក៏បញ្ញាប់ដកថយត្រឡប់ទៅវិញពីព្រោះពេលនេះរាងកាយរបស់គេមិនអាចប្រែកាយបានទៀតទេតែមុននឹងចេញទៅ Zeke ក៏បានប្រាប់ Eren ថាថ្ងៃណាមួយពួកយើងនឹងជួបគ្នាម្ដងទៀត Eren Levi ថានដេញតាមសម្រាប់ Zeke តែគេរបស់គេអស់ជើមានតែយករបស់ Eren សិនតែរឿងនឹងស្មានម្ដងក៏បានកើតឡើងពីព្រោះ Armin មិនទាន់ស្លាប់ទេគេនៅដកដង្ហើមបានតិចងាកមកខាង Reiner ដែលត្រូវបាន Hanji ចាប់ខ្លួន Reiner ក៏បានប្រកបរបស់មួយដល់ Hanji វាគឺជាសម្បត្តិរបស់ Yumi ផ្ញើទៅកាន់ History នឹងហើយ Reiner ចង់ឲ្យ Hanji ជួយយកវាប្រកបដល់ History ផង Hanji ដែលត្រៀមនឹងបញ្ចប់ជីវិតរបស់ Reiner ហើយបើទុកឲ្យនៅរស់មនុស្សដូចជា Reiner នៅតែមិនព្រមបើកមាត់ប្រាប់ពួកគេដដែលនឹងតែ Jin ក៏បានហាមការដែលទុក Reiner ឲ្យមានជីវិតអាចជាផលប្រយោជន៍សម្រាប់ពួកគេបានបើពួកគេយកអស់នរណាម្នាក់ស៊ី Reiner ពួកគេនៅទូបានថាពួក Armor Titan មកគ្រប់គ្រងមិនខានឡើយនឹងហើយបានរឿងតែដល់ទឹកថ្នាំសេរ៉ូមឲ្យប្រែក្លាយមកជា Titan បាននោះ Erwin បានប្រកាសដល់កងកម្លាំងទាំងអស់គ្នាហើយផែនការរបស់ពួកគេនោះគឺបើចាប់បានក្រុមរបស់ Reiner បានហើយពួកគេនឹងចាក់ថ្នាំសេរ៉ូមមួយនេះប្រែឲ្យនរណាក៏បានក្លាយមកជា Titan ហើយស៊ីក្រុម Reiner ដើម្បីបានថាពល Titan មកគ្រប់គ្រងតែអ្នកដែលត្រូវចាក់នោះមានតែ Levi ទេដែលជាអ្នករើសដោយខ្លួនឯងឬបាននោះ Hanji បានប្រាប់ឲ្យ Mikasa ទៅកន្លែង Levi មើលស្ថានភាពទៅជាបែបណាហើយបើស្ថានភាពវាពិបាកក្នុងការយកទឹកថ្នាំសេរ៉ូមពី Levi Hanji ចង់ឲ្យ Mikasa នោះបានសញ្ញាពណ៌ក្រហមប្រាប់ដល់នាងតាមក្រោយនាងនឹងសម្លាប់ Reiner ចោលភ្លាមដោយមិនចាំយូរ Mikasa ក៏ហោះចេញទៅបាត់តែពេល Mikasa មកដល់រូបភាពនៅពីមុខធ្វើឲ្យនាងស្លូតចិត្តមែនតែនពេលដឹងថា Armin ស្ថិតក្នុងសភាពបែបនេះតែពេលដឹងថាពួកគេបានខ្លួន Bertolt ហើយ Mikasa ក៏បានសញ្ញាឲ្យ Hanji សម្លាប់ Reiner តែម្ដងតែភ្លាមនោះ Zeke មិនដឹងមកពីចន្លោះណាស្ទុះចូលមកនាំខ្លួនរបស់ Reiner រត់ទៅបាត់ Hanji និង Jin ធ្វើអីមិនត្រូវសោះបើតាមក៏តាមមិនបានដែរពីព្រោះហ្គារបស់ពួកគេក្នុងការប្រើឧបករណ៍ ODM ហ្គាអស់បាត់ហើយ Jin បានត្រឹមតែបន្ទោខ្លួនឯងមកពីគេហាម Hanji កុំឲ្យសម្លាប់ Reiner ទៅពេលនេះ Reiner រួចខ្លួនទៅបាត់ដោយសារមិនចង់ឲ្យ Jin គិតច្រើន Hanji ក៏តបថាគ្រប់យ៉ាងគឺជាការសម្រេចចិត្តរបស់នាងទាំងអស់ Jin មិនបានខុសទេ Eren ព្យាយាមស្រែកឲ្យ Armin ភ្ញាក់ខ្លួន Eren ក៏ប្រោសឲ្យ Levi នោះប្រកបទឹកថ្នាំសេរ៉ូមមកឲ្យគេមកដើម្បីចាក់ Armin ផ្លាស់ជា Titan ឲ្យស៊ី Bertolt តែម្ដង Levi ដូចជា Staster ពីព្រោះគេមិនតន់ទទួលដំណឹងពី Erwin ទេថានៅរស់ឬក៏ស្លាប់ Levi ដែលត្រៀមនឹងហុចដល់ដៃរបស់ Eren ហើយស្រាប់តែ Floyd នោះក៏បង្ហាញខ្លួនជាមួយនឹងរាងកាយរបស់ Erwin ពេលនេះ Erwin ក៏មិនតន់ស្លាប់ដូចគ្នាតែក៏រស់នៅមិនបានយូរដែរទើបត្រូវការចាក់ថ្នាំសេរ៉ូមប្រែជា Titan ដូចគ្នាវិនាទីដ៏លំបាកមួយនេះក៏ចាប់ផ្ដើមឡើងប្រកាសណា Levi គឺជ្រើសរើសចាក់ឲ្យ Erwin នឹងហើយ Eren ក៏ស្ទុះក្របឈរឡើងមកទាំងខឹង Eren ក៏និយាយថាឆាប់ប្រកបទឹកថ្នាំនោះឲ្យខ្ញុំភ្លាមបាទ
ក្រែងប្រាក់ខ្ញុំថានឹងចាក់ឲ្យអាមីនមិនចឹងឬលីវ៉ាយក៏តបតែអឺវីនគឺជាមេបញ្ជាការគេគឺជាមនុស្សតែម្នាក់ដែលអាចដឹកនាំកងកម្លាំងជួយមនុស្សជាតិបានមិនមែនមានត្រឹមតែអេរ៉ែនទេដែលប្រឆាំងនឹងការសម្រេចចិត្តរបស់លីវ៉ាយមីកាសាក៏ដូចគ្នានាងសុខចិត្តធ្វើគ្រប់យ៉ាងដើម្បីជួយជីវិតដល់អាមីនមើលទៅលីវ៉ាយនៅតែជ្រើសរើសចាក់អឺវីនដដែលអេរ៉ែនដែលព្យាយាមដណ្ដើមថ្នាំពីដៃរបស់លីវ៉ាយតែក៏ត្រូវមួយដៃរបស់លីវ៉ាយឡើងងាកទៅមកខាងមីកាសាស្ទុះចូលមកសង្កត់រាងកាយរបស់លីវ៉ាយនិងត្រៀមសម្រាប់លីវ៉ាយគ្រប់ពេលបើចង់រស់ឆាប់បញ្ញាបកោថ្នាំនោះដល់អាមីនអាចថាពេលនេះលីវ៉ាយអស់កម្លាំងមែនតែនហើយគេមិនអាចតតាំងនឹងកម្លាំងរបស់មីកាសាបានសោះលីវ៉ាយក៏ស្រែកដាក់ពួកគេថាពួកឯងមានដឹងខ្លួនទេថាកំពុងតែធ្វើស្អីមានតែអឺវីនទេដែលអាចដឹកនាំជួយដល់សង្គ្រោះមនុស្សជាតិនេះបានអេរ៉ែនក៏តបទៅវិញថាចុះអាមីនគ្រប់យ៉ាងក៏ជាផែនការរបស់អាមីនមិនអញ្ចឹងឬផែនការដែលយកថ្មទៅបិទបាំងខ្លោងទ្វារតំបន់ត្រោះការពីកុំឲ្យថៃថិនចូលមកទាំងនោះគឺជាកំណត់របស់អាមីនហើយរឿងរបស់អេនីដែលជាថៃថិនអាមីនជាអ្នកនឹកឃើញដល់ខ្លួនគេការដែលពួកយើងមកទីនេះនឹងរកឃើញខ្លួនរបស់ Rainer បានវាក៏ជាស្នាដៃរបស់អាមីនហើយអ្នកដែលកម្ចាត់ Colossal Titan មួយនេះបានក៏ជាអាមីនជាអ្នកដឹកនាំនឹងរកផែនការទាំងអស់ហើយអ្នកដែលជួយមនុស្សជាតិពិតប្រាកដមិនមែនណាទេក្រៅពីអាមីនគឺអ្នកជួយដល់ពិតប្រាកដតើខ្ញុំនិយាយត្រូវទេ Floyd ដែលស្ងាត់យូរទើបនិយាយឡើងថាអ្នកដែលជួយមនុស្សជាតិពិតមែនគឺជាមេបញ្ជាការអឺវីនពួកឯងមិនដឹងទេថាវាមានរឿងអីកើតឡើងខ្លះនៅម្ខាងទៀតនៃជញ្ជាំងអឺវីនបានដឹកនាំកងកម្លាំងតតាំងនឹង Beast Titan ទោះបីដឹងថាវាគឺជាការស្លាប់ក៏ដោយតែគាត់នៅតែមិនដកថយសុខចិត្តដឹកនាំតបស្លាប់ជាមួយគ្នាដើម្បីអាចកម្ចាត់ Beast Titan នោះបានឯងដឹងទេទាំងអស់គ្នាមិនមាននរណាម្នាក់រួចខ្លួនសូម្បីតែមួយនាក់ហើយការដឹកនាំផែនការរបស់គាត់គឺបានសម្រេចពិតមែនពួកយើងអាចកម្ចាត់ Beast Titan បានទោះបី Floyd វាសរសើរ Erwin យ៉ាងណាតែ Floyd នៅតែស្អប់ទង្វើរបស់ Erwin ដដែលដោយសារតែ Erwin បាននាំកងកម្លាំងទាំងអស់ទៅស្លាប់ពេលដែល Floyd ដឹងថា Erwin មិនទាន់ស្លាប់ Floyd ថានឹងសម្លាប់ Erwin ចោលនឹងហើយដើម្បីជាការសងសឹកនៅខណៈដែល Floyd ត្រៀមនឹងសម្លាប់ Erwin វាធ្វើឲ្យគេនឹកឃើញថាបិសាចដូចជា Erwin នឹងហើយទើបមានសមត្ថភាពលុបលាងពួក Titan បានបើ Floyd វាមិនដល់ឲ្យ Erwin ស្លាប់ទៅវាដូចជាសុកស្រួលពេកចង្ហើយ Floyd វាចង់ឲ្យ Erwin រស់បន្តទៀតរស់នៅក្នុងឋាននរកមួយនេះបន្តទៀតល្អជាង Floyd វាក៏ស្ទុះចូលមកដើម្បីចាត់ការ Mikasa ដើម្បី Levi នោះចាក់ថ្នាំ Erwin តែភ្លាមនោះ Hanji ក៏ចូលមកទាញខ្លួនរបស់ Mikasa ចេញនាងអង្វរ Eren និង Mikasa ចិត្តតែជាហើយគិតឲ្យជ្រៅជាងនេះពេលនេះពួកគេត្រូវការ Erwin ជាងអីទាំងអស់តែ Mikasa មិនព្រមទេនាងស្រែកផងយំផងអង្វរឲ្យ Levi នោះជួយដល់ Armin Hanji បន្តប្រាប់ថាមិនមែនមានត្រឹមតែ Erwin ដែលនាងចង់ឲ្យជួយរស់ឡើងវិញទេវានៅមានមនុស្សម្នាក់ទៀតដែលនាងចង់ឲ្យគេរស់ដូចគ្នាអ្នកនោះគឺជា Moblid បានជា Hanji រួចខ្លួនពីការផ្ទុះដ៏មហាសាលរបស់ Colossal Titan បានពេលនោះ Moblid បានរុញនាងឲ្យធ្លាក់ចូលអណ្ដូងទឹកមុនតែ Moblid បានត្រូវស្លាប់ដោយសារការផ្ទុះនោះ Hanji យកអារម្មណ៍របស់ Eren និង Mikasa ការចង់ជួយឲ្យមិត្តរស់ឡើងវិញនាងចង់ឲ្យ Moblid រស់ដែរតែការដែលជួយ Erwin គឺជាវិធីដ៏ល្អបំផុតដើម្បីអនាគតរបស់មនុស្សជាតិតែយ៉ាងណា Eren នៅធ្វើចិត្តមិនបានទេគេយកអង្វរដល់ Levi ជួយដល់ Armin ទៅតែ Levi មិនខ្វល់ទេគេប្រាប់ឲ្យទាំងអស់គ្នាចេញពីកន្លែងនេះពីព្រោះបន្តិចទៀត Erwin នឹងខ្លាចជា Titan នឹងចាប់ស៊ី Battletoad Eren និង Mikasa ស្រែកយកអង្វរកុំឲ្យធ្វើបែបនេះដល់ Armin គឺជាមនុស្សល្អណាស់ពួកគេសន្យាជាមួយគ្នាហើយថានឹងទៅមើលទឹកសមុទ្រជាមួយគ្នាពីសម្ដីរបស់ Eren វាធ្វើឲ្យ Levi យកក្តីសម័យរបស់ពួកគេទាំងពីរមកប្រៀបធៀបគ្នា Armin គេមានក្តីសម័យវែងឆ្ងាយចង់ទៅខាងក្រៅជញ្ជាំងដើម្បីទៅបំពេញក្តីសម័យរបស់ខ្លួនឲ្យខ្លាចជាការពិតដើម្បីទៅមើលទឹកសមុទ្រចំណែកក្តីសម័យរបស់ Erwin គឺមិនមានអីទេក្រៅពីនៅក្នុងជញ្ជាំងប៉ុណ្ណោះនឹងអាចកបាំបន្ទប់ក្រោមដីផ្ទះរបស់ Eren ហើយ Levi ក៏ធ្លាប់សួរ Erwin ហើយថាបើពេលណាដែលក្តីសម័យរបស់ Erwin ទទួលបានជោគជ័យហើយតើ Erwin នឹងធ្វើយ៉ាងម៉េចទៀតតែ Erwin តបថាគេនោះក៏មិនដឹងដូចគ្នាមានតែចាំដល់ពេលនោះនៅពេលដែល Levi ត្រៀមនឹងចាក់ថ្នាំដល់ Erwin ហើយស្រាប់តែ Erwin បើជាកន្លោះដៃចេញដូចជាបដិសេធចំពោះការសម្រេចចិត្តរបស់ Levi នៅទីបំផុតអ្នកដែល Levi សម្រេចចិត្តចាក់ថ្នាំគេគឺជា Armin Battle ដែលភ្ញាក់ខ្លួនឡើងមកពេលឃើញថាកំពុងត្រូវបាន Titan ចាប់ស៊ីគេបានត្រឹមតែស្រែកឲ្យក្រុម Eren ជួយតែគិតថាពួកគេជួយវានោះរហូត Battle ក៏ត្រូវបាន Titan Armin ចាប់ស៊ី Floyd ក៏បានសួរ Levi ថាហេតុអីក៏មិនព្រមជួយដល់ Erwin Levi ក៏បានប្រាប់ថាការផ្ដល់ជីវិតឲ្យ Erwin រស់ម្ដងទៀតគឺប្រៀបបានដូចជាបង្ខំឲ្យ Erwin ត្រឡប់មកស៊ូទ្រាំនឹងការឈឺចាប់មួយនេះ Levi មិនចង់ឲ្យមិត្តត្រូវត្រឡប់ខ្លាចមួយជាបិសាចម្ដងទៀតទេហើយត្រូវមករស់នៅក្នុងឋាននរកមួយនេះឡើយទាំងដែលកន្លងមក Erwin មិនចង់ខ្លាចជាបែបនេះជាងហើយការដែលឲ្យ Erwin ស្លាប់បែបនេះគឺល្អបំផុតហើយ Levi ចង់ឲ្យ Erwin បានសម្រាកខ្លះនៅទីបំផុត Erwin ក៏បានដាច់ដង្ហើមស្លាប់បាត់ទោះបី Levi មិនបាននិយាយអីមែនតែទឹកមុខរបស់គេពេលនេះគឺកំពុងតែឈឺចាប់ខ្លាំងណាស់មើលទៅពេលនេះ Armin ត្រឡប់មកមានជីវិតម្ដងទៀតជាមួយថាមពលរបស់ Colossal Titan ពី Battletoad
ឲ្យរឿងអថៃថនក៏បញ្ចប់ត្រឹមនេះចឹងជួបគ្នានៅភាពបន្តឆាប់នេះណាបាទមុននឹងបញ្ចប់វីដេអូមួយនេះខ្ញុំបាទក៏សូមអរគុណដល់បងមែនតែដែលបានគាំទ្រនិងឧបត្ថម្ភខ្ញុំកន្លងមកមិនថាគ្រប់វិធីក៏ដោយទោះបីវាតិចសម្រាប់បងមែនតែវាមានតម្លៃណាស់សម្រាប់ខ្ញុំចឹងមើលដល់អ្នកគ្នាចង់ឧបត្ថម្ភខ្ញុំអាចឧបត្ថម្ភខ្ញុំបានតាមរយៈ QR Code មួយនេះដើម្បីជាកម្លាំងចិត្តក្នុងការនាំយករឿងរ៉ាវផ្សេងៗមកសម្រាប់ជូនដល់អ្នកគ្នាទៀតចឹងចាសស្មិទ្ធបាយបាយ